សវត្ថិភាពផ្លូវទឹកក្នុងឱកាសពេលពិធីបុណ្យអុំទូកបណ្ដាយប្រទីបសំពះព្រះខែនិងអកអំបុកត្រូវបានកងទ័ពជើងទឹកយកចិត្តទុកដាក់កិត្តគុពោះជាមួយនឹងភារកិច្ចឈរជើងនៅទីតាំងមួយចំនួនទៅតាមផែនការឯកឧត្តមឧត្តមនាវីឯកវ៉ាន់ប៊ុនលៀងមេបញ្ជាការរងកងទ័ពជើងទឹកបានបញ្ជាក់ថាដើម្បីធានាការពារសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់និងសង្គ្រោះក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដាយប្រទីបសំពះព្រះខែនិងអកអំបុកប្រព្រឹត្តទៅប្រកបដោយសុវត្ថិភាពបញ្ជាការល្បាតការពារត្រៀមរៀបចំសណ្ដាប់ធ្នាប់ត្រួតពិនិត្យតាមដងទន្លេដាក់ចេញនៅផែនការសកម្មភាពគឺភារកិច្ចល្បាតត្រួតពិនិត្យការពារសន្តិសុខសុវត្ថិភាពរៀបចំសម្ដាប់ធ្នាប់និងសង្គ្រោះត្រូវសងខាងទន្លេស្ពានមិត្តភាពកម្ពុជាជប៉ុនដល់កោះពេជ្រនិងការពារទីតាំងចំណតទូកកងទ័ពជើងទឹកកម្ពុជាពង្រឹងស្មារតីខ្ពស់យកចិត្តទុកដាក់ក្នុងកិច្ចការពារសុខសុវត្ថិភាពនៅក្នុងឱកាសបុណ្យអុំទូកតាមប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោយកចិត្តទុកដាក់ការពារថែរក្សាសុវត្ថិភាពនិងសណ្ដាប់ធ្នាប់ជូនដល់ប្រជាពលរដ្ឋឲ្យបានល្អនៅក្នុងឱកាសបុណ្យអុំទូកដែលមានរយៈពេល3ថ្ងៃខ្ញុំតំឡើងឲ្យជាមេបញ្ជាការតំបន់ A10 គឺអស់លោកទាំងអស់គឺនៅក្នុងជាមេបញ្ជាការតំបន់តាទឹះនៅសម្រាប់តំបន់ A10សម្រាប់ការពារសុខសវត្ថិភាពតំបន់ទលេឬផ្នែកទលេអញ្ចឹងជារៀងរាល់ឆ្នាំជម្រាបជូនដែរថាជារៀងរាល់ឆ្នាំគឺយើងមានតួនាទីនិងភារកិច្ចសម្រាប់ការពារសុខសវត្ថិភាពសម្រាប់ឲ្យប្រជាពលរដ្ឋក្នុងពិធីបុណ្យឯករាជ្យជាតិថ្ងៃនេះគឺយើងមានបុណ្យឯករាជ្យជាតិភ្ជាប់ជាមួយបុណ្យពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែឆ្នាំនេះគឺយើងបានភ្ជាប់ជាមួយគ្នារយៈពេល4ថ្ងៃអញ្ចឹងភារកិច្ចរបស់តំបន់ A10 សម្រាប់ការពារតំបន់ទលេរបស់យើងនេះគឺយើងការពារទី1គឺយើងការពារពាក់ព័ន្ធនឹងចំណតទូកចំណតទូកដែលតាមអាដាខេតក៏ដូចជារាជធានីភ្នំពេញមានន័យថាចំណតទូកគេឲ្យចតនៅខាងលើស្ពានជ័យចង្វាខាងជើងស្ពានជ័យចង្វាហ្នឹងគឺជាទួលនាទីភារកិច្ចរបស់តំបន់ A10 A10 យើងខ្ញុំសូមជម្រាបថាវាមានចំណោះឲ្យគឺវាមានកងរាជអាវុធហត្ថលេខាធិការផ្សេងប្រទេសផ្នែកប៉ូលីសនគរបាលចរាចរណ៍ផ្នែកទឹកផ្នែកប៉ូលីសសណ្ដាប់ធ្នាប់ហើយនិងប៉ូលីសបក្រាបនិងអង្គរៈទៀតដែលពាក់ព័ន្ធនឹងការចំណោះរបស់ A10 ដែលសហការគ្នាសម្រាប់ការពារសន្តិសុខសុវត្ថិភាពជាពិសេសគឺការពារសម្រាប់ពិធីបុណ្យអុំទូកទាំងមូលនេះធ្វើម៉េចឲ្យបានជោគជ័យហើយសុខសវត្ថិភាពសម្រាប់ប្រជាពលរដ្ឋក៏ដូចជាកីឡាករកីឡាការនេះដែលមកអមនេះដើម្បីយើងជារៀងរាល់ឆ្នាំនេះក៏យើងប្រឹងប្រែងណាស់យីរួមគឺអត់ឲ្យឆ្លោះឆ្លោយទេអត់ឲ្យមានរបួសមានស្នាមមានស្លាប់ការលិចលង់នេះជាភារកិច្ចរបស់តំបន់ A10 យើងខ្ញុំដែលការពារតាមដងទន្លេពាក់ព័ន្ធនឹងតំបន់ការពារនេះគឺយើងការពាររហូតតាមសងខាងទលេចាប់ពីខាងជើងស្ពានជ័យចង្វារហូតដល់តំបន់កោះពេជ្រអញ្ចឹងទីលាននេះគឺជាភារកិច្ចរបស់តំបន់ A10 យើងខ្ញុំត្រូវការពារទី1ចំណតទូកទី2ក្រុមកីឡាករសម្រាប់អុំត
្រៃលោលិចលងអីយើងសង្គ្រោះសម្រាប់កំឲ្យនេះជាប្រហែលថ្ងៃនេះក៏យើងមានការលិចលងតាំងពីថ្ងៃទី7ក៏មានលិចលងថ្ងៃទី8ព្រោះថ្ងៃទី7នេះគឺយើងទូកចំណោះទូកតាមបណ្ដាខេត្តគាត់មកគាត់មកអំសាក់អំអីរលឺបឿនរអីថ្ងៃទី8រាជធានីភ្នំពេញហ្នឹងក៏មានលិចលងបើលិចលងតិចតួចថ្ងៃនេះក៏មានលិចលងអញ្ចឹងប៉ុន្តែយើងយកស្រង់បានកីឡាករអត់មានឲ្យគ្រោះថ្នាក់ទេរហូតដល់ម៉ោងនេះអញ្ចឹងជម្រាបជូនថាអញ្ចឹងភារកិច្ចរបស់កងទ័ពតំបន់អា10របស់យើងនឹងខ្ញុំមានទួលនីតិភារកិច្ចសម្រាប់ការពារសុខសวัสดิភាពហើយជាពិសេសជម្រាបជូនដល់ប្រជាពលរដ្ឋថាមកចូលរួមមកវាអត់មានរឿងអីដែលត្រូវប្របាកអីទេវាអត់មានរឿងខ្លះប្រជាពលរដ្ឋមានក្រៃលោកវាមានការភ័យខ្លាចសន្តិសុខសวัสดิភាពថ្ងៃ9នេះណាថ្ងៃ9ឥឡូវថ្ងៃ10ហើយវាអត់អីទេប្រជាពលរដ្ឋសូមឲ្យតាមអាដាខេតក៏ដូចជាប្រជាពលរដ្ឋរាជធានីភ្នំពេញមកចូលរួមសប្បាយទាំងអស់គ្នាថ្ងៃនេះយើងអមរហូតដល់ថ្ងៃទី12នោះបានយើងចប់អញ្ចឹងសុខសวัสดิភាពនេះគឺក្រោមការដឹកនាំរបស់សម្តេចនាយកលោកជោហ៊ុនសែនគឺបានន័យថាយើងមានការសប្បាយរីករាយសម្បើមណាស់រៀងរាល់ឆ្នាំគឺយើងអនុវត្តអញ្ចឹងហើយកុំទៅចាប់អារម្មណ៍អារឿងគេអីណាអីណាគេចេះតែថាទៅប៉ុន្តែយើងជាអ្នកធ្វើគឺអញ្ចឹងមានអីសុខសวัสดิភាពទាំងអស់គ្នាទេហើយសុខសบายទេអត់មានបញ្ហាអីទេសូមអំពាវនាវដល់ប្រជាពលរដ្ឋតាមបណ្ដាខេត្តឲ្យមកចូលរួមមកនៅរយៈពេល2ថ្ងៃទៀតបើនិយាយរួមមកដល់ថ្ងៃនេះវា2ថ្ងៃកន្លះផ្លូវឥឡូវស្រួលទេមកវាជាយ៉ាងយូរ2 3ម៉ោងអីអាចមកដល់ភ្នំពេញមកលេងបន្តអង្គទូទាំងអស់គ្នាប្រទេសជាតិមានសុខសន្តិភាពពេញលេញទើបយើងអាចប្រពៃពិធីបុណ្យជាតិធំធំប្រចាំឆ្នាំបែបនេះបានព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកមានតាំងពីបរមបុរាណយូរមកហើយដែលមានចែងក្នុងឯកសារជាប្រវត្តិសាស្ត្រក៏ដូចជាតាមសិលាចារឹកនៃប្រាសាទអង្គរវត្តតាមប្រវត្តិបង្ហាញថានៅសម័យអង្គរសតវត្សរ៍ទី12ប្រទេសកម្ពុជាមានសេចក្តីសុខសេងសាន្តរុងរឿងណាស់ដោយព្រះបាទជ័យវរ្ម័នទី7ស្ដេចយាងធ្វើសង្គ្រាមជើងទឹកដើម្បីបង្ក្រាបសត្រូវដោយកងទ័ពទូកជាចម្បាំងរំដោះក្រុងកម្ពុជាឲ្យរួចផុតស្រឡះពីខ្មាំងសត្រូវរឿងចម្បាំងដែលពាក់ព័ន្ធមានឆ្លាក់នៅលើជញ្ជាំងប្រាសាទបាយ័ននិងបន្ទាយឆ្មារបច្ចុប្បន្នស្រុកទេសសុខសន្តិភាពកងទ័ពនៅតែពង្រឹងសមត្ថភាពលើកកម្ពស់ស្មារតីការពារជាតិជានិច្ចជាពិសេសរក្សាឲ្យបានដាច់ខាតនៅសន្តិភាពដែលមេដឹកនាំនិងប្រជាជនកម្ពុជាបានខិតខំរកមកដោយលំបាកកងទ័ពជើងទឹកកម្ពុជានៅជាមួយប្រជាជនជួយប្រជាជននិងគោរពយ៉ាងម៉ឺងម៉ាត់ទៅតាមបទបញ្ជារបស់ថ្នាក់ដឹកនាំប្រគល់ជូនជាពិសេសប្រមុខរាជរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែនសម្ដៅធ្វើយ៉ាងណាការពារសុខសวัสดิភាពតាមផ្លូវទឹកក្នុងឱកាសព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអកអំបុកឲ្យប្រព្រឹត្តទៅទទួលបានជោគជ័យនិងមានសេចក្តីសុខទាំងអស់គ្នា